ប៉េងប៉ោះ ប៉េងប៉ោះ ផ្លែត្រសក់ ផ្កាស្លាត្រូវ សួស្តីបងបងឈ្មោះអីដែរ ខ្ញុំឈ្មោះពិសី គាត់ឈ្មោះពិសីគេមួយឲ្យបងលេងគ្រាន់តែឲ្យបងមើលរូបហើយទាយថាហ្នឹងជាប្រភេទផ្លែឈើឬក៏បន្លែអីគេ okay នេះរូបរបស់បង ប៉េងប៉ោះ ប៉េងប៉ោះចម្លើយចុងក្រោយណាបង okay ចម្លើយរបស់គាត់ត្រឹមត្រូវអូខ្ញុំអយជាងគេទៀតនេះបងនេះអឺកំស៊ូមប៉ុណ្្នឹងឯងនៅមើលដឹងទៀតណា okay អឺចុងក្រោយខ្ញុំក៏មានកាដូជូនគាត់តិចតួចផងដែរនេះបងកាដូមានអីកាដូមាន3ហ្នឹងបងបងអាចរើសយកមួយបាន អើយយកមួយនេះ ចាចាយកបានបងយក អរគុណ បានអូខេ ច្រើនបង អរគុណច្រើនបងអរគុណខ្ញុំសុំថាបងឈ្មោះអីដែរបង ឈ្មោះយ៉ងស្រីនុច យកនេះគេ ស្រីនុច ស្រីណុចឈ្មោះប្រុសហ្នឹងណាបងមើលឲ្យបងនឹងថាហ្នឹងអីរូបរបស់បន្លែឬក៏ផ្លែឈើអីអត់ អឹមផ្លែត្រសក់ ច្បាស់អត់បងច្បាស់ណា ចា okay អបអរសាទរបងស្រីដែលគាត់បានឆ្លើយត្រូវ okay អរគុណច្រើនបងហើយជាចុងក្រោយខ្ញុំក៏មានកាដូតិចតួចជូនដល់គាត់ផងដែរបងអានេះជាខ្សែដៃដែលធ្វើដោយដៃបងជឿទៅបងស្លាញ់មួយណាបងអាចរើសយកមួយបានចាចាជួយបង្ហាញទៅកាមេរ៉ាមួយបានអត់បង okay បងពេញចិត្តអត់បង ពេញចិត្ត okay អរគុណបងម្ដងទៀតណាបង ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះនីតា គាត់ឈ្មោះនីតាហ្នឹងខ្ញុំគ្រាន់តែចង់សួរបងទីរូបមិនសួរទេទីរូបនេះមួយបើមើលទៅដឹងថាហ្នឹងអើយរូបរបស់បន្លែឬក៏ផ្លែឈើអីអត់ កាបង កា ចា កាអីគេដែរបង កាអីផ្កាស្លាត្រូវ មួយឡានក៏ប្រៀបមិនបាននឹងផ្កាស្លាអូនប្រៀបដូចជាកាភ្នែកមកទាំងគូ ដិនដិនដិនបងបារាំងស okay ចូលរួមសោកស្ដាយផងបងអរគុណច្រើនណាស់បង